នេះ22 20ឲ្យ robot ជ្រើសរើសឲ្យសំ ទំហំបង ទំហំបង ទំហំមួយណាដែលសមរម្យ បាទ ហើយតែចងយើងអាចយក SD 390ក៏បាន ឬក៏យក RB 235 អញ្ចឹងណា RB 235 ដែកអាឡូង ដែករលោង បានរោងបា235 មានតែ8លី 6លីឯងយើង។ បើយើងយក SD 390 វាពី10លីដូចគ្នា តែដែកបណ្ដោយយើងធំហើយ យើងគួរតែប្រើដែកកងហ្នឹងធំដែរ 10លីឡើងលើហ្នឹង គឺយក10លីមួយមក បាទ ណាយើងមកដល់ហ្នឹងហើយ សប្តាហ៍មុនហ្នឹង ការខមិញណា។ បាទ ថ្ងៃនេះយើងមកកំណត់មួយទៀត គឺការកំណត់ការដាក់ដែក គេថា reinforcement pattern ណា បាទ reinforcement pattern វាមាន4ផ្ទាំងដែរ 4 tape ដែរ។ ទី1 tape longitudinal bar ដែលបណ្ដោយ transversal bar ដែលកង dual bar ដែលរងចាំ shape ហ្នឹងរូបរាងដែកហ្នឹងត្រង់ វាជាត្រង់ ជាត្រង់ ត្រង់ជាណា។ តោះយើងមកមើលដែកបណ្ដោយដំបូងមុននេះ វាមាន corner bar corner bar corner bar ជាដែកនៅជ្រុងកែងនេះណា បាទ ហើយគេហៅអឺថាបន្ទប់ចិត្តដែកណា បន្ទប់ចិត្តដែក អឺយើងយក យើងរើសនៅ calculation option យើងមាន3 ចឹងមាន20លី 22 25 អញ្ចឹងនៅក្នុងហ្នឹងវាឲ្យយើងលីចឹង3 យើងរើសមួយណាបានដែរ។ បើយើងយក auto មានន័យថា robot ឬកម្មវិធីវាអាចកណនាឲ្យយើងស្វ័យប្រវត្តិថាវារើសមួយណាសមរម្យឲ្យ សាក់អា20លី 22 25 ប៉ុណ្ណាដែលសមរម្យអញ្ចឹងណា បាទ នេះវារើសទាំងចំនួន រើសទាំងទំហំបន្ទប់ចិត្តដែកឲ្យណា។ ហើយវាមាន maximum bar number of bar in or bound down ណា។ តោះអានេះបានថាចំនួនដែកចងអោប ចងអោបគ្នា ដាក់ឲ្យវាទៅជាគ្រប់ មកវាទៅជាក្រុម ឬជាដូចបណ្ដុំដែកហ្នឹង វាអាច2 2 មិនថាវា2នេះ វារូបវាចេញអោប2 ចងចិត្តគ្នា ចិត្តគ្នា2 ចិត្តគ្នា3 ចិត្តគ្នា4 បាទ នេះវាទៅជាបណ្ដុំដែក4ដែរណា។ អញ្ចឹង ACI កូដដែលអាចអនុញ្ញាតឲ្យចងដៃជាតំបន់ជាបណ្ដុំហ្នឹង4ដើមអស់ហើយ។ បើដៃតិចទេ យើងដាក់អត់មានដាក់បណ្ដុំទេ ដាក់មួយ number of maximum ហ្នឹងបានទេ bar in bound down មួយបានណា យកតែមួយមួយបាន។ បើដែកច្រើន យើងអាចនឹងដាក់ជាបណ្ដុំនៅចងអោបនេះ ចងចិត្តនេះណា បាទ ណាអោបនេះហ្នឹងវា2 3ដើម4ដើមហ្នឹងទៅ បាទណា។ តោះយើងអ្នកខ្លះគេអាចចង4ហ្នឹង ដោយសារដែកវាច្រើនដើមពេកចឹងណា តែយើងនេះករណីដែកមិនសូវច្រើនហ្នឹង យើងដាក់មួយសិនមកណា មួយដើមហ្នឹងមក។ ហើយដែកនៅចំកណ្ដាលនេះ កណ្ដាលនេះគេហៅ intermediate bar នេះ អានេះក្នុងកណ្ដាល កណ្ដាលគេគួរតែប្រហែលមួយដើមពីរដើម គឺច្រើនដើមអាស្រ័យទៅលើមុខកាត់ធំតូចចឹងណា។ នេះកណ្ដាលនេះវាអាចចំអោបប្រហែលដែរ មួយដើមពីរដើមដែរ វាអស់ហើយពីរដើម អាច4ដើមហ្នឹងចឹងកូនណា តែយើងយកមួយដែរបានណា ដាក់មួយមួយទៅអស់ អត់ចងអោបទេណា។ ហើយអានេះពាក្យថា tie អាបើ all tie នឹងថាវាចងដែកចំណងអស់ អា all tie មានន័យថាឲ្យតែមានដែកបណ្ដោយប្រមាណបាន វាចងដែកកងទាំងអស់នេះ ដែកកង ដែកកង ដែកដែកអានេះវាមាន បើយើងមើលរូបរបស់វា sample នេះ មានជ្រុងមួយនេះ3ដើម ជ្រុង4ដើម3 វាទៅចងអាកណ្ដាលមួយទៀត ដាក់ tie មួយទៀត ដាក់ដែកកងមួយទៀត អា4នេះដាក់ដែកកងមួយទៀតអញ្ចឹងណា។ អានេះយើងគ្រីសយក all tie វាមានដែកកងទាំងអស់ ឲ្យតែដែកបណ្ដោយមានប្រមាណ ដែកកងមានឡើងហ្នឹងអញ្ចឹងណា all tie។ បើយើងដោះគ្រីសអត់អីទេ អានគ្រីសចោលទៅ អានធីកទៅ មានន័យថាអាចមានឬអាចអត់ នៅពេលកម្រិតវាធំជាងប្រមាណនេះ។ បើដែកមកជួរ3ដើមនេះជ្រុងមួយ តកម្រិតដែកហ្នឹង clear spacing កម្រិតពិតប្រកបរបស់ដែកពីមួយទៅមួយធំជាង150មីលីម៉ែត្រ បានមានដែកកងហ្នឹង បើទូជាង150វាអត់មានទេ។ អញ្ចឹងអាស្រ័យតាមកូដយើងអានគ្រីសទៅ កុំគ្រីសអាអ tie។ បើដែកនឹងវើធំ វាដាក់ដែកកងឲ្យ បើអត់ទេអត់ទៅ វាតូចអញ្ចឹងណា។ បើយើង all tie កម្រិតតូចធំក៏ត្រូវតែមានដែរដែកហ្នឹងអញ្ចឹងណា។ តោះអញ្ចឹងមិនបាច់ទេណា។ តោះគម្លាត clear spacing គម្លាតពិតប្រកបពីកេមដៃបណ្ដោយទៅកេមដៃបណ្ដោយមួយធំជាង150មីលីម៉ែត្រ ឬក៏6អ៊ីង បានមានដែកកងចំដែរហ្នឹងអញ្ចឹងណា បានណា។ ឥឡូវខ្ញុំសាកគេយើងមើល យើងដាក់អញ្ចឹងណា ដាក់អត់ យើងអត់ click all tie យើង save អាចដាក់អីមួយទៅ enter the name ដាក់ standard ដដែលបានណា។ អូខេ មកដល់មកយើងអាចនឹងសាកលបងគណនេសាដើម ចាំមើលអាដែកវានឹងដាក់ឲ្យមិនមិន all tie អត់ទេ អត់ទេ អត់ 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 ត់យើងកាល់គីលមើលមកយើងចុច start calculation នេះណាមើលនេះ start calculation ដែកនេះពេលទៅតែយើងមកមើលដែកនេះមិនចុចនេះវាមានអីគេមាន layout វាហ្នឹងវាមានអា column view វា view វាបង្ហាញជា 3D សសរឲ្យក៏ពុះសសរមកកាត់សសរសសរមកកាត់នឹងនេះមកហើយវាមើល column result គឺអាវិកនេះចេញមកហើយអា result វាមិននេះធ្លាក់សសរធ្លាក់ហ៎ហើយនេះមើល column reinforcement មើលដែកសសរណា reinforcement ដែកចិត្តមើលមកនេះមានដែកយ៉ាងម៉េចខ្ញុំចង់មើលថានេះហើយវាអត់ដាក់អក្សរដាក់អខៃទេដែកកងវាអត់មានទេវាមានលុះត្រាណាតែបន្តចិត្តវាធំជាងប៉ុន្មានធំជាងអីគម្លាតដែកធំជាង150នេះគម្លាតទៅជាងវាអត់ដាក់ដែកតែកងឲ្យតែបើយើងគ្រីសយកកន្លែងមិញ all ខៃខ្ញុំគេ all នេះ all ឲ្យសេអាមកយើងគេនេះស្ដាប់ all ខៃអានេះលោកទៅមីស័យទៅដល់មើលអត់ដែកកងដែរ ខ្ញុំតិចចេញអត់ចេញ បាទអត់ដោយសារកណនីនេះវាលោតនេះស្អីទៅវាមានបញ្ហាក្នុងការចងដែកនេះដោយសារដែកញឹកមែនតើហ្នឹងវាចងមិនបានវាដាក់ problem with reinforcement arrangement ការរបៀបដែកគាត់ថាដែកវាញឹកពេកវាអត់បាន spacing តូចជាងកូនកំណត់បាទអាហ្នឹងន័យវាអញ្ចឹងបើដែកវាវិលវាចងឲ្យឥឡូវន័យត្រង់ហ្នឹងអញ្ចឹងយើងមិនបាច់នេះគ្រីសអថៃទេតោះមិនមានប្រើបន្តចិត្តដែរប៉ុន្មានទេប្រើ25លី25លីប្រហែលដែរ ប្រើ20លី អូ25លី20ដើមអត់ជាប់ទេ តូចជាង22ដើមហើយណា 20លីចុះ ហើយ32លី22ដើម 22ដើម 25លី2 10ដើម តែហ្នឹងន័យអញ្ចឹងយើងដកគ្រីស វាចេញមកហើយ អថៃចោលទៅបាទអានេះគេហៅនេះ in អា intermediate បានគាត់ថាបន្តចិត្តអាដែកកណ្ដាលនេះវាស្មើនឹងអាដែកលើបើយើងឃើញបើអាន់គ្រីអត់ទេយើងអាចដូរបានអាខាង corner ដែក25ទៅអាកណ្ដាល intermediate នេះអាចដែក20លីប្រហែលលីនេះក៏បានដែរបើយើងគ្រីសនេះដូចគ្នាអា corner ដែក25អាកណ្ដាលនេះ25ដែរណាកណ្ដាលនេះ25ដែរបើ corner 20អានេះ20ដែរណា អានេះដែកកង បាទផ្សាយបានអានេះគេហៅផ្សាយបានគេហៅ intermediate បានហើយយើងកណនីវាគ្រប់អញ្ចឹងវាថាដាក់ដែកនឹងកណនីត្រូវឃើញ30ដើមវាពន្រាពេញ30ដើមគ្រប់ហើយអានេះមកម៉ងនេះពីរទឹកហើយមកម៉ងមួយទឹកក៏ត្រូវដាក់ដែកពន្រាពេញមុខកាត់បានល្អការធ្វើការវាបើដែក30ដើមយើងអាចដាក់មួយជ្រុងនេះមក5 10ដើមមកអត់ដល់ទេអញ្ចឹងបាទនេះហើយមិនអាចអត់ដាក់កណ្ដាលទេ មិនចឹង បាទប៉ុន្តែត្រូវជាទូទៅអាដែកដែលថាមានដែកសង្កត់និងដែកទាញហ្នឹងគេកម្រប្រើអនុវត្តជាក់ស្ដែងមានតែដែកពន្រាពេញមុខកាត់មានអាដែកជ្រុងហ្នឹងផងវាមានអាដែកកណ្ដាលហ្នឹងគេហៅ intermediate បាននេះណាមាននេះដែរនេះមិនដែលដាក់ពីរជ្រុងដល់ទីដៅមុំម៉ងដល់ទីដៅមុំម៉ងហ្នឹងមួយទឹកអាទឹកនឹងមួយហ្នឹងច្បាស់មកតែវាអត់ច្បាស់ទេមិនដែលមានដែកមួយទេណាអានេះតោះ នេះមកតានេះ80 ហើយជាទូទៅកម្រដាក់ដៃតែនៅក្នុងនឹងមួយតើមានលក្ខខណ្ឌណានៅពិសេសមួយដឹងតែម៉ោម៉ង់ទៅអញ្ចឹងរហូតតើតែអសល់ត្រេតអញ្ចឹងមកតែកាច់អញ្ចឹងមកម៉ង់ហើយវាមានតែទិសដៅអញ្ចឹងមកនឹងច្បាស់មកបានអាចដាក់ដៃអញ្ចឹងមកបាទច្រើនអានេះអាទិសនេះមិនបាច់ដាក់ក៏បានដែរណាកណ្ដាលនេះដាក់ខាងនេះទេទៅខាងហ្នឹងទេតែរងហើយអត់ដឹងទេហើយតែសចង់កណ្ដាលវាច្រើនយើងប្រើដៃពន្រាពេញមុខកាត់នេះហើយសំរុំណាបាទនេះពន្រាមកណាតោះហើយ robot ដូចចេះហើយដោយសារមុំម៉ងមានកម្លាំងប្រមាណវា analyze វា design ឲ្យយើងទេវាអ្នក generate វារឿងឲ្យយើងទេសំរុំឲ្យយើងមិនបាច់ចាំគិតខ្វាយខ្វល់ទេតែបើយើងមិនចង់បានចាំយើងកែវាហ្នឹងអាហ្នឹងអត់ល្អយើងចង់បានចេះវិញហើយដាក់ដៃឲ្យវាសាកល្បងមើលឲ្យវា change ថា capacity វាជាប់អត់ហ្នឹងណាគាត់ថាវាតកនេះប៉ុណ្ណឹងសំរុំហើយយកវាណាវានឹងវាអាចចេះជាងយើងដោយសារមិនຕ້ອງមានអំពើនេះយ៉ាងម៉េចណាមានមុំម៉ងពីទឹកវាដាក់ដៃ ឲ្យខ្លួនឯងវាយក យើងសាកមកមកទិសតាមធំមួយអាវាដល់ដៃក៏វាដល់តាមហ្នឹងដែរដល់ច្រើនដល់តិចមកសាកមកដឹងដែរតែនេះដល់ទីសំរុំទៅតែសល់ការ៉េខ្ញុំចង់ដាក់ឲ្យចំនួនស្មាតនេះគ្រប់ជ្រុងអញ្ចឹងដាក់ឲ្យស្មាតនេះសល់ទៅនេះណាតែបើសិន robot សាកមើលវាអាមុំម៉ងណាតូចមួយទិសនេះធំអាទិសនេះតូចឯងអាដៃវាអត់សូវមានហ៎ពីរឲ្យតាមអានេះច្រើនទេមកវាចេះមកចឹង តែបើយើងថាអីអានឹងអត់សមទេខ្ញុំជាក់ស្ដែងខ្ញុំចង់ដាក់អាវា6ទឹក4ជ្រុងមួយជ្រុង5 5ព្រះអង្គអញ្ចឹងយើងកែវាណាកែវាបានណាអត់អីបាទ side bar តតែសសសន្លៀងអត់មាន side bar មានពន្លាអត់មានអាដែកកណ្ដាលហ្នឹងគេហៅ intermediate bar តសសហ្នឹងរៀងវែងដូចអញ្ចឹងណា3ទឹកគុណ1ម៉ែត្រអីទៅអញ្ចឹងមានគិតដៅដល់1ម៉ែត្រហ្នឹងដាក់ដល់មកបានណាដាក់តែសងខាងដូចសសដូចជាងអញ្ចឹងបានបាទអានេះមានទៀតមាននេះកម្រិតវានេះបាយើងដាក់ខុសនេះណាយើងដាក់ bar arrangement ណាកម្រិតដែកនេះ spacing limit កម្រិតកំណត់បាន E1 E2 E1 ពី clear spacing ត្រូវតែធំជាស្មើនឹង8ហ៊ុនហើយអានេះអាដាក់មកដាក់ខ្ញុំនៅកំណត់បើយើងចេញមកដំបូង original វាតូចទៅយើងប្រហែលមើលមកប្រហែល4 0 0 4 4 4ហ៊ុនអញ្ចឹងណាវាតកតងនឹងកម្រិតដៃបាទកម្រិតដៃ clear spacing មីលម៉ូអបបរមា1អ៊ីងឬក៏1.33គុណនឹងទំហំថ្មធំបំផុតយើងរើសយកអាទំហំថ្មធំបំផុតអងដឺអាដឺពី2ហ៊ុនឬ20មីលីម៉ែត្រយើងចេះយកអាកម្រិតទូចបំផុតហ្នឹង4ហ៊ុន4ហ៊ុនតូចយកអត់បានទេខ្ញុំគិតកំណត់ឲ្យអស់ហ្នឹងក៏8ហ៊ុនខ្ញុំគិតហ្នឹង2ហ៊ុនអាចប្រហាត់4ហ៊ុនប្រហាត់យកឡើងស្អុយហ្នឹងចាំទៅរៀងបំផុតហ្នឹងតោះសសរក៏កាន់តែខ្ពស់កម្រិតដៃកាន់តែធំតិចខ្ញុំជំរាបបានស្រួលចាស់ហើយបើសិនបើបេតុងកោកទៀតបេតុងអសេរីទៅបញ្ហាហើយខ្ញុំកំណត់ថាអាដៃកម្រិតដៃ clear spacing អបបរមា minimum ឬក៏ spacing limit កម្រិតដៃកំណត់គឺ0.08ម៉ែត្រមាន8ហ៊ុនហើយអា maximum ពីអាក់នេះពីអាក់ទៅអាក់ហ្នឹងយ៉ាងហោចណាស់ក៏មិនឲ្យទូចជាងប៉ុន្មានទូចជាងមួយទឹកកន្លះយើងមិនឲ្យទូចជាង2ទឹក2ទឹកទៅណា4ទឹកបាទ4ទឹក4ទឹកតោះប្រហែលទឹកនេះ2 2ទៅ2ទឹកបានបើពីអាក់2ទឹកបើដៃមកដៃ25នេះសល់ប្រហែលសល់មួយទឹកកន្លះបើយើងអត់យកទឹកឆ្នាំងបើទឹកឆ្នាំងសល់មួយទឹក6អស់អញ្ចឹងឆ្នាំងវាប្រហែលអញ្ចឹងតោះខ្ញុំគិតប៉ុណ្ណឹងក៏បានសាញ់អានេះយើងដាក់កំណត់ទៅជាកម្រិតអានេះស្អីគេដាក់កំណត់ទៅជាចំនួននេះខាងក្រោមនេះខាងក្រោមនេះយើងគ្រីមកចំនួននេះយើងថាកម្រិតចំនួនដែកទៅតាមជ្រុងនេះជ្រុងនេះមួយប្រហែលដើមបើវា6ទឹកអនុញ្ញាត5ដើម5ដើមដាក់នៅ maximum 5ដើមហ្នឹងបាទណា5 5 5ដើមអញ្ចឹងបាទអានេះយើងកំណត់អាស្រ័យទៅតាមចំនួនហ្នឹងហើយនេះ number of bar នេះអាជ្រុងនេះប្រហែលបាជ្រុងនេះប្រហែលបាប្រហែលបាប្រហែលបាមកនេះអាកំណត់អាស្រ័យលើកម្រិតស្អីយើងហើយកំណត់នៅណាណាយកកម្រិតយកកម្រិត minimum 8ហ៊ុន maximum នេះមិនឲ្យតូចជាងហើយ minimum នោះអានេះ minimum ពីខាង clear spacing មិនឲ្យតូចជាង8ហ៊ុនហើយ maximum minimum ពីអាក់ទៅអាក់មិនឲ្យតូចជាងនេះមិនឲ្យតូចជាងបាទទេតូចជាងឬក៏ស្មើមិនថាមិនឲ្យធំជាងកម្រិត maximum យ៉ាង maximum ណាគួរដាក់ធំដាក់4ធំអី4ទឹកអីទៅ maximum ឲ្យ4ទឹកអញ្ចឹងឲ្យតូចជាង4ទឹកវាត្រឹមត្រូវហ្នឹងហើយតែតូចជាងបំផុតគឺ8ធំពី clear spacing ដែរអញ្ចឹងវាចេះរកហើយតូចបំផុតធំបំផុតបាទអានេះតូចបំផុតអានេះធំបំផុតអញ្ចឹងហើយអានេះធំជាងឬក៏ស្មើមិនថាមិនឲ្យតូចជាងគឺមិនថាតូចបំផុតដែរអានេះតូចជាងឬស្មើវាមិនឲ្យធំជាងមិនឲ្យធំជាងមានថាធំបំផុតមិនឲ្យធំជាងទេធំជាងឬស្មើតូចជាងឬស្មើអានេះមានអានេះម៉ាក់អាធំជាងឬស្មើមានតូចជាងឬស្មើម៉ាក់តាមនឹងដាក់តាមគេទៅអានេះគេហៅ constructional bar ជាទូទៅវាអត់មានពេលខ្លះ constructional bar គឺជាអាសាយ bar ពេលខ្លះมันមកម៉ង់វាធំទៅនិយាយមកម៉ង់ទឹកណាធំហ្នឹងកាត់តាមទឹកនេះសិនសូវដាក់ដែកដាក់នេះញាក់ឲ្យច្រើនអត់មានដែកអត់មានដែកឲ្យហើយឃើញវើទៅវាដាក់ដែក constructional bar ដាក់ម្ដងពីរដើមឲ្យចោលអញ្ចឹងដាក់ឲ្យដែរតែនឹងគេហៅ constructional bar ទៅពេលគេយករកនេះវាអត់សិក្សាឲ្យសិក្សាដាក់ដែកនេះអញ្ចឹងតែបើសិនយើងមានមកម៉ង់ពីទិសធំធំបាបាយនេះស្អីហ្នឹងបាបាយនេះធំសំរុំហ្នឹងយើងគ្រីបនេះក៏វាអត់មានដាក់ដែកបន្សំធំចោលហ្មងវាមានបាត់អញ្ចឹងណាពេលខ្លះវាអត់មានចេញមកឲ្យតមានជាលក្ខខណ្ឌដែរខាងខ្លះមានដែរបន្សំនឹងធំទៅដែកអានេះតែមានឆ្លងពីអានេះអត់សោះវាដាក់ដែកសំសំឡបាពីលើដើមចោលដាក់យើងពេលយើងកែនេះស្លឹកយើងវាលុបអក្សរថាហ្នឹងគឺជាដែកសំឡបាអាដែកហ្នឹងវាអត់កណនាទេដាក់ឲ្យចោលអញ្ចឹងណាវាធំពេកអញ្ចឹងណាតោះអានេះគេហៅខុនសំណបាព្រោះយើងដាក់ថៃគេចេម Generate conditional reinforcement generate ឬ generate out បើ generate មានថាដោយលក្ខខណ្ឌមិញខ្ញុំនិយាយហ្នឹងបើវាអត់មានដែកសោះត្រឹមនេះវា generate ឲ្យម្ដងពីរដើមតាមវាវាគិតណាតែបើយើងអត់បើអត់គ្រីសទេអត់មានហ្មងបើអត់មានដាច់ក៏អត់ហ្មងអត់ដាច់ឡើយអញ្ចឹងណាតែដូចជាកម្រសសរកណ្ដាលទេនឹងតែមានច្រើនដែកសសរការ៉េវាមានអាដែកមែនបាវរបស់យើងនេះប្រសំកាត់តូចដែកច្រើនតែអាមែនបានដាក់អញ្ចឹងអស់តែអត់មានអញ្ចឹងណាតែនេះយើងលក្ខខណ្ឌនេះដូចអត់មានទេហើយដែកហ្នឹងបាននេះអឺកំហុំតក់ចិត្តទេបាននេះវា ask for the intermediate one ណាគឺគាត់ឲ្យវាដូចអាកណ្ដាលអាកណ្ដាលឡើយនេះផ្សេងហ្មងអានេះហ្មងដែរទៅអញ្ចឹងក៏បានដែរ អា construction បានដៃ គឺជាដែកដឹកដំឡាងនេះចងដែកកងចោលហ្នឹងអញ្ចឹងហើយពេលខ្លះវាធំពេកដល់មានដែកសុទ្ធមានដែកពីរជ្រុងអានេះវែង1ម៉ែត្រទៅវាអត់មានដែកសុទ្ធចងដែកកងបានគេដាក់អាហ្នឹងខ្លះដើម្បីចងជាដែកកងបានណាយល់ទេគេហៅ constructional bar ក៏បានគេហៅ assembly bar គេចាស់ assembly ដែកដំឡាងចោលណាដោយតែទឹកធ្នឹមបើយើងនិយាយពីមុខកាត់កណ្ដាលបន្លោះជាទូទៅមកម៉ង់វិជ្ជមានដែកខាងក្រៅខាងលើអត់មានដែកតែយ៉ាងខុសក៏មានប្រហូតដែកពីរដើមចងដែកកងឯណានេះគេហៅជា constructional bar ឬហៅជា assembly bar វាអត់កណនាវាអត់ត្រូវការទេតែគេត្រូវដាក់ឲ្យវាដើម្បីធ្វើសំណង់នឹងបានចងជារូបរាងបានចងដែកទៅជាកសងដែករបស់កសងដែករបស់ធ្នឹមឲ្យបានអញ្ចឹងដាក់វាចោលអញ្ចឹងដាក់វាចោលវាអត់កណនាបានថាយើងដកទៅអត់អីអញ្ចឹងហើយបាទនេះតែយើងដាក់វាដើម្បីយើងចងវាបានជាក្រុមទ្រាយទៅជា staircase នេះជារៀងនេះទៅជារៀងកសរៀងធ្នឹមនឹងចក្រកម្មកែងអញ្ចឹងអាហ្នឹងយើងនៃយើងនេះយើងគ្រីសអត់មានគ្រីសក៏បានគ្រីសក៏បានរសាដែកយើងច្រើនហ្នឹងតែយើងនៃវាអញ្ចឹងអាហ្នឹងណាហើយបន្តចិត្តដែកនឹងប្រមាណបានហ្វីប្រមាណយើងដាក់ថា diameter as for intermediate one មានថាបន្តចិត្តអាដែក constructional bar assembly bar ឬដែកតម្លើងហ្នឹងវាដូចអាដែកនៅខាងជ្រុងមួយទៀតដែរប្រមាណលីប្រមាណលីបើអត់ទេយើងដោះគ្រីសចាប់ដាក់ឲ្យបានទេដាក់ហ្នឹងណា យ៉ាងណាដាក់ទូបាន ដាក់ទូក៏បានដែរបាទបើសិនជាវាអត់តែវានៅកម្រដល់មកកាត់ធំចោលហ្នឹងចឹងវាមិនធ្វើមានទេមកកាត់1ម៉ែត្រ5ដាច់វាល្មមហ្នឹងតែរបស់យើងនេះវាមានណាវាមិនអាចអត់ទេព្រោះខ្វះដែកហ្នឹងធ្លាក់មក ពូនេះ តែវាមានពិតជាកណនាអឺលក្ខខណ្ឌខ្លះជួបហ្នឹងវាលោតហ្នឹងមកតែបើលក្ខខណ្ឌមកកាត់យើងសំរុំបរិមាណដែកសំរុំវាអត់ឡើងមានទេវាមានតែដែកមែនអាមែនបារបស់គេដាក់អស់អញ្ចឹងអត់មានកន្លែងដាក់ឲ្យតឡៃកណនាលក្ខខណ្ឌណាមួយមកកាត់ធំទៅដែកតិចវាអត់មានដែកក្នុងនេះដាក់ឲ្យយើងទៅចោលណាវាអាចនឹង generate constructional reinforcement ហ្នឹងអាច2ដើម3ដើមតាម ខ្ញុំ ពេលខ្លះឃើញ2និង3ខ្ញុំធ្លាប់ជួបប្រទេសដែរឲ្យតែអសធំពេកដែកទូចបាទណាដែកតិចវាលោកដែរបើថាអត់ទេអត់មានល្មមល្មមដែក2 3%អត់ដែរមានអាហ្នឹងគឺមានដែកមែនដែរបងអញ្ចឹងបាទហើយអានេះក៏ដែរនេះគ្រីសថៃមិនថៃតាមហ្នឹងចឹងថៃថាវាចងដែកចងឡៃតងដែកកងសោះអាថៃហ្នឹងចងដែកកងអត់ចឹងបាទណាចងអត់ទៅគឺដែកកងដែកចំណងចឹងបាទអាហ្នឹងគឺហៅ constructional bar នៅថងណាតែហ្នឹងចឹងមើល longitudinal bar ហ្នឹងដែកបណ្ដោយប៉ុណ្ណឹងនេះមិនគ្រីសទេអត់គ្រីសដែរខថៃអាហ្នឹងស្អីយើងនិយាយថាអត់គ្រីសមិនបាច់គ្រីសទេតែពេលកម្រិតវាសុំវើណាមួយវាដាក់ឲ្យស្រាប់ស្វ័យវត្តត្រូវដាក់អត់កោតវានឹងចេះអញ្ចឹងណាតោះហើយមកមើលដែកកង transversal bar នេះដែកកងយើងមើលតែពាក្យ clear ពីនេះឯង tie up to slab មានថាចងដែកកងរហូតមកដល់បាត slab បាតប្លង់សេបាតសម្រាប់ខាងនេះនេះរួចហើយដែកកងក្រហមក្រហមដែកកងនេះមកដល់នេះអានេះ slab អានេះធ្នឹមណាអានេះ tie up to beam នេះមកដល់បាតក្រោមបាតធ្នឹមអញ្ចឹងជាក់ស្ដែងទៅទៅយើង tie up to beam ទេមកដល់បាតធ្នឹមអញ្ចឹងហើយមិនដែលចង់ដែកកងចូលដល់ធ្នឹមដល់ប្លង់សេហ្នឹងណាតោះតែបើយើងគិតថាអាចតែបើសិនជាធ្នឹមធំជាងសសរអាចចងដែរចងបានទេសសរមកកាត់កន្លះម៉ែត្រធ្នឹមមកកាត់1ម៉ែត្រ3ធំនេះចងបានដល់តែតជាទៅជាធ្នឹមធំជាសសរធំធ្នឹមមិនដែលចងអាហ្នឹងសសរចងបាន កាត់តែកងពីដាក់ចូលចូល បាទ ដូចកាត់តែកងពីដាក់ចូល ដាក់ចូលណាអាកន្លែងនេះអាហ្នឹងគេដាក់ទៅបើអត់ខាយអីរសាដែកទៅបើសសរហ្នឹងធំក៏បានសសរតិច3បន្តិចដាក់បានទេបើ ត្រង់ក្បាលត្រសក់មានចំណុចត្រសក់រវាងធ្នឹមនិងធ្នឹមខ្វែងគ្នាពីរហើយត្រសក់ទៅដែកដល់ញឹកឆ្មេះតាដែកបដោយត្រសក់ដែកបដោយធ្នឹមនឹងណែនទៅចង់ដែកកងទៅបានវាអត់មានអាដែកកងក្នុងនេះវាអត់នេះវាអត់មានធ្វើការអីវាអត់ដាក់នេះអាដែកកងក្នុងនេះស្អីគេវាទប់នឹងដែកបណ្ដោយផ្លាត់អញ្ចឹងផ្លាត់របស់ដែកបណ្ដោយការបាក់របស់មុខកាត់ត្រសដែកកងធម្មតាបាក់ដោយសារដែកបណ្ដោយក្នុងមុខកាត់បេតុងផ្លាត់ទុកបេតុងចេញបុក over បែកប្រេះអញ្ចឹងបើដែកបាក់ដោយសារដែកមុខកាត់ត្រសដែកកងវិលបាក់ដោយសារស្អីគេបាក់ដោយសារកម្លាំងសង្កត់មកអាដែកបណ្ដោយវាហ្នឹងវាអត់ផ្លាត់ទេដោយសារវា spiral run ណែនហ្នឹងវាវិលទៅជា sprawl ទៅជា1 1 1 1ហ្នឹងទៅវាសុខចិត្តពន្យាការបែកដល់បេតុងហ្នឹងបែកអស់តិចអស់លឺអត់ច្រឡំអុយសូសូ3ក៏តំបែកតិចប្រេះដល់ដោយសារមានដែកកងវិលចំវានឹងពន្យាការប្រេះជាងទេប្រេះដល់តែដែកកងធ្វើការដល់យាលទៅមកវានឹងប្រេះបេតុងហ្នឹងជាងណាបានទេហើយគោលការណ៍មួយទៀតគឺចងដែកកងនៅក្នុងកសហ្នឹងដើម្បីអីដើម្បីឲ្យទុកឲ្យទីតាំងដែលបណ្ដោយស្ថិតនៅទីតាំងដដែលដែលយើងត្រូវចង់បានហ្នឹងចាក់បេតុងឲ្យវាអង្គលហ្នឹងអញ្ចឹងយកដាក់ដែកកងសុទ្ធវាមិនរត់កណាបាត់ហើយហើយបើអត់ដាក់ដែកកងសុទ្ធប្រពុះកសហ្នឹង3ម៉ែត្រដែកកងទៅ2 3ពេលដែលសកត់មកពេលខ្លះមុខកាត់ហ្នឹងត្រូវបានមុខកាត់បេតុងតែបើសារសកត់មកបាក់ដែកតែក្នុងបេតុងសកត់មកដែកហ្នឹងផ្លាត់ចេញទូចេញបេតុងបែកបាត់មុខកាត់វាមិនតន់បែកទេក៏ពិតតែពេលប្រសាទដែកហ្នឹងផ្លាត់ទូបេតុងចេញអញ្ចឹងបើអាដែកកងកម្រិតដែកកង2ទឹកមានថាប្រវែងដែកបណ្ដោយផ្លាត់ហ្នឹងប្រហែលទឹក2ទឹកដែរអញ្ចឹងបើយើងដាក់កាន់តែនេះវាកាន់តែល្អយល់ទេពេលខ្លះមកកាត់ហ្នឹងគេគាត់ទៅល្អហើយវាសង្កត់វាតំបែកប៉ុន្តែដោយសារដែកបណ្ដោយវិលពេកដែកកងវិលពេកវាសង្កត់មកអាដែកក្នុងបេតុងវាទុះចេញវាបុក cover ចេញបែកប្រេះអា cover ក្រៅហ្នឹងមានថាតសហ្នឹង failure បាក់តសហ្នឹងបរាជ័យអញ្ចឹងបាក់គេនិយាយថាការគេថាគេគឺទេអានេះគេទៅបណ្ណាតែអត់អត់ទេអាហ្នឹងកាត់ទៀតអាហ្នឹងផ្សេងទៀតអាហ្នឹងនិយាយហើយតែគេក្រុមអសនហ្នឹងពេលហ្នឹងគេនិយាយខំមិនយកគេមិនតែគេនិយាយត្រូវអត់ទេទូនីតិនៅក្នុងបែកកង់តែប៉ុណ្្នឹងហើយតែអាគេដាក់ដែកកង់លើញឹកទៅផ្សេងអញ្ចឹងណាអានោះផ្សេងទេកាត់ញឹកទៅផ្សេងតែបើថានិយាយថាទូនីតិវាគឺជាទុកវាកាត់បន្ថយប្រវែងដែកបណ្ដោយផ្លាត់ក្នុងអក្សរអញ្ចឹងណាមានណាមានមួយទៀតគឺបើតាក់ទងអំពីការសាងសង់ construction វាទុកអាទីតាំងដែលបណ្ដោយទឹកនៅដដែលអញ្ចឹងនៅទីតាំងដែលយើងចង់បានចងអញ្ចឹងណាហើយបើយើងកណនានិយាយអំពីការកណនាវារងកម្លាំងកាត់បើសិនជាសសរនឹងរងនៅកម្លាំងកាត់គេត្រូវកណនាដែកជាដែកកងហើយណាពេលដែលកម្លាតដែកកងនេះគេដាក់ unsupported bar បាក់ខទេអាដែកកងគឺជាប្រវែងកម្លាតដែកកងគឺជាប្រវែងដែកដែលកម្ដៅផ្លាត់ហ្នឹងបើកម្រិតវាបើសកត់មកមិនតន់មុខកាត់វានៅភាពធន់ល្អមិនតន់ប្រេះបែកតែដែកបណ្ដោយផ្លាត់ផ្ទុំបេតុងចេញបែកប្រប់អញ្ចឹងគេថាការបែករបស់សសរដែកកងធម្មតាគឺបែកដោយសារដែកបណ្ដោយផ្លាត់ចេញសកត់ផ្លាត់ចេញវាទុះមុខកាត់បេតុងបែកបាទដែកកងវិលជាវាប្រេះមែនតែបេតុងសកត់បេតុងប្រេះហើយបេតុងវាធ្វើការដល់ចុងក្រោយច្រឡំ0003តែបេតុងអត់ប្រេះបែកដូចអាដែកកងធម្មតាវាមានតែកងវិល spiral វាទៅជា sprawl នេះវាទៅវ៉ាន់វានៅពន្យានៅការបែកជាកំហុសជ្រុងវាធំលឹកអត់ច្រឡំអុយធំទៅបានបេតុងបែកអត់ដល់ដែកបណ្ដោយដែកកងធ្វើការទៅដល់ជាផ្លក់ចេញដល់វាបែកបេតុងអញ្ចឹងភាពធន់នេះល្អជាងបន្តិចថាវាពន្យាការបែកវាលើកអានេះ5%មកអញ្ចឹងណាទៅតាមការពិសោធន៍ទៅណាខំនេះនិយាយហ្នឹងការបាក់របស់សសរការតាមនឹងពីផ្សេងផ្សេងណាអាននេះបាក់ដោយសារការផ្លក់រៀងដោយសារបេតុងទូចេញកម្លាំងហើយអានេះដែកជាដែកតែកងធម្មតាដែកកងនេះបាក់ដោយសារនេះបង្ហាញនៅរំហូរថា sprawl អុកនឹងបកនេះម៉ែអាហ្នឹងនៅខុសត្រង់រៀងមុនពេលការបាក់លេចចេញជារូបរាងដល់ហ្នឹងរូបទីប្រមាណបង្ហាញជាលក្ខណៈតែកងណាអាសសរតែកងធម្មតាដល់កម្រិតនេះបែកទូចេញអាសសរតែកងទៅដល់វាមកដល់កម្រិតវាហើយដល់អីអត់តំបែកវាពន្យាខុសត្រង់ទីធំបន្ទុកទី7វាអាចខុសត្រង់ទីវាអាចវាខុសត្រង់ទីធំអញ្ចឹងក៏តំបែកធំដល់កម្រិតហ្នឹងបានបែក គេបែកឃើញវាពន្យាការបែកចឹងកំហូរត្រង់ទីធំជាងដល់បែកដល់ណានៃនេះណាអានេះអត់ទេដល់ប៉ុតបែកបែកបែកណាអញ្ចឹងគេយកមេគុណវាគេនិយាយស្អីបានអត់សោះគេយកមេគុណវាធំជាងអាមេគុណនោះប្រហែលទៅ5%អញ្ចឹងណាគេនិយាយអាណាអូខេយើងសោតទៅណាតូចណាស់បាទនិយាយនេះគេនិយាយអា5%ណាស់ដៃសលៀន ដោយសារវាពន្យានៅការបែកបែកយឺតស្វិតណាដល់វានឹងបែកសឹងសមុទ្របែកបាទមកកាត់អសដៃកងធម្មតាដល់វាសកត់ដល់កម្រិតទៅអានេះវានឹងដៃបណ្ដោយគ្រាប់ទុកចឹងបែកទៅតបែកប្រក់ យកខ្សែ ហើយថាអសខ្លីអសវៃនិងអសខ្លីបាក់រសាមកកាត់នឹងធ្វើការដល់មកទៀតបែកអសវៃបាក់រសាការគ្រាប់វាវៃវាអាឡុកគ្រាប់វិញមកអានេះមកកាត់វាចូលបាន100តោសកត់ដល់100តោវាអាឡុកបាក់នៅចំកណ្ដាលវិញណាអសខ្លីបាក់រសាវាប្រែបែកមកទៅបែកតិចមកក្បាលលើកបានដល់បែកទៅចឹងតោះតែរៀនពីចរិតលក្ខណៈមេកានិករបស់គ្រឿងអង្គរបស់អសយើងហើយអារឿងមួយទៀតបើសិនតែសយើងវារំលោភនៅកូននោះបើសិនយើងចង់មានយ៉ាងចង់មានទៅតែបើយើងអត់គ្រីវាឆែកតាមកូដដែររងណាដល់ចឹងហើយតែបើយើងគ្រីទៅយើងអា cover ថាហ្នឹងឲ្យកូដឲ្យកំណត់3.8គេដាក់3ហ្នឹងគ្រីឲ្យ fix ដាក់3ហ៊ុនមកយើងចង់បានចឹងចង់បានចង់ដែរចឹងវាឲ្យសិនយើងដែរចឹងវាឲ្យសិនគ្រីហ្នឹងអញ្ចឹងបើសោះវាខ្លះវាអត់មានកំណត់អានឹងស្មុគស្មាញច្រើនមិនថាវាអត់ឲ្យយើងកំណត់ដោយសារ user អត់មានសិទ្ធិមកតែយើងរើសកូដណាកូដវាគេឲ្យតាម follow តាមកូដទាំងអស់សោះវាផ្សេង CSI EF អីហ្នឹងអញ្ចឹងណាវាអត់សិនមានកន្លែងកំណត់ដោយសារអត់កំណត់ដែរឬតែកូដណាកូដហ្នឹងអ្នកឯងអត់មានថាដូរ cover ឲ្យបានវាឲ្យប៉ុណ្ណាប៉ុណ្ណាអបបរមាម៉ានវាឲ្យយើងពេញដែរពេញលក្ខខណ្ឌទីតែបាទហ្នឹងតែអត់សូវបានលំទលាបានលំទលាយើងកំណត់ឬ user មានសិទ្ធិទៅតាមផ្សេងទៅតែវាមានកន្លែងណាកន្លែងនេះកន្លែងណាកន្លែងណាអញ្ចឹងណាយើង user អ្នក designer មានសិទ្ធិចង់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 ទៅបើកូដវាចេះតែយើងមិនចង់ចង់ចង់បាទហ្នឹងយើងខ្ញុំបានវាមានលក្ខខណ្ឌបំពេញច្រើនរបបសូវសិស្សមានបំពេញនេះស្មារតីដាក់គឺយកតូបទៅគេនេះហើយវា follow កូដទាំងអស់ នេះស្អីនេះតោះអានេះស្អីនេះយ៉ាងណាអានេះតាមហ្នឹងហើយដៃកងនៅក្បាលសសរញឹកកូនសសរញឹកគេថាឲ្យរាល់ទីតាំងកន្លែងណាតដៃគូតែមានដៃកងញឹកបន្តិចអញ្ចឹងណាតែវាជាត្រង់ហ្នឹងតអញ្ចឹងណាវាមិនមែនសាច់ដៃគេតែមួយវាខ្លាចកន្លែងផ្លត់ខ្លាំងបាទនេះវាអាចនឹងផ្លត់ញែកទៀតពីមកអញ្ចឹងវាធ្វើឲ្យអាវាតុកទុកចិត្តបែកទៅដល់ហ្នឹងណាគេឲ្យដៃកងញឹកទៅអញ្ចឹងណាបាទហើយអាខាងលើដោយសារវាញឹកទៀតស្អីគេអាទល់ញឹកដោយសារតដៃអាលើញឹកដោយសារវារោនៅកម្លាំងសង្កត់ផ្ទាល់គេហៅ local stress កុំតាមសង្កត់ផ្ទាល់វាកម្លាំងខ្លាំងបែកឲ្យលើហ្នឹងមើលគេបែកជើបែកអានៅលើហ្នឹងប៉ះអាដែលថាតំបន់ដែលវាប៉ះនឹងបន្ទប់ហ្នឹងផ្ទាល់អញ្ចឹងវាបែកអាហ្នឹងខ្លាំងគេដាក់តែកង់ញឹកសាក់បន្តិចកុំឲ្យវាឆាប់បែកអញ្ចឹងណាដូចក្បាលខ្ជិលអញ្ចឹងបើវាចេញទៅអាតែកង់លើញឹកអាតែកង់ក្រោមញឹកអាកណ្ដាលមើលធម្មតាហ្នឹងអញ្ចឹងបើយើងចង់វាយមើលស្មាននេះតាមកូដទៅតាមអញ្ចឹងអាដៃកង់ខាងលើគេឲ្យញឹកតែ3 4កង់ទេលើសង្គមណាតែយើងដាក់ L លើ4 L លើ4នៅក្នុងហ្មងអាហ្នឹងយើងហ្នឹងយើងចង់បានទេបើថាយើងដាក់លើ3 4កង់នៅខុសដាក់ទៅទុកឲ្យ3 4កង់3 4កង់ដែរអញ្ចឹងអាហ្នឹងបាទមកគ្នាអញ្ចឹងនេះកូដនេះនេះកង់ញឹកតែប្រហែលទេណាអាហ្នឹងមកមើលកូដទេអាហ្នឹងរៀនស្អីស្មាញច្រើនណាហើយទៅមើលបន្ទប់ឯងតែរៀនអញ្ចឹងអត់រៀនសោះវារៀនស្ដីរៀនអីវាយូរខាត់ទៅលៀងឬខាត់លើមិនមើលឃើញដែរនេះណាវិធីរ៉ានអត់នេះតែនេះតែប្រហែលកង់2 3កង់ខ្ញុំដាក់ខ្ញុំដាក់ញឹកតែ4កង់ស្អីយោអត់ទេគេឃើញដាក់គេមក L លើ4ហ្នឹង L លើ4ទៅដាក់4កង់ហើយគេឲ្យកូដតាមហ្នឹងតាមគេដែរហ្នឹងប៉ុណ្ណឹងបានហើយនិយាយ special ហើយទីទៀតណាអាផ្សេងៗក៏និយាយដែរអ្នកកន្លែងក្រោយគេដាក់ថាយ៉ាងហោចណាស់ក៏ដៃកង់ដំបូងដែលលើប្លង់សេលើ slate នឹងហោចណាស់ក៏កេះលើ2បើ S 100នេះ50បើ S នេះ150អានេះបាន75ចឹងគេច្រើនយក5ហ៊ុនដោយសារយើងយកនេះ100 100នេះយកនេះ5ហ៊ុនយកបាទនេះគឺខ្ញុំយកនេះ200ខ្ញុំយក100បាទខ្ញុំបានហើយគេឲ្យពុតដៃ slope ឲ្យលើ6ដោយសារ slope វិញដៃធំពេកវាកោងដៃវាដាក់ដៃទៅដៃ slope អញ្ចឹងគេមកពុត slope លើ6ហ្នឹងកុកវាកំណត់មានអញ្ចឹងតោះហើយនេះតែកង់គេឲ្យដាក់តែដល់បាតនៅនេះតូចទេតែនេះឲ្យកម្រិតយ៉ាងហោចណាស់ចេញពីអាកេមដៃក្នុងនេះ over មកប្រហែល3អ៊ីងយ៉ាងហោចណាស់អញ្ចឹងបើ3អ៊ីងទេ over ប្រហែលហ្នឹងសល់នេះហើយ4 5តុនទេរងឡងហើយ5 តុន7កន្លះដែរនេះ មកដល់ K មកក្រោមបាតនឹងនេះអានេះគេហៅគេ tie up to beam អញ្ចឹងកម្រតែកូដឲ្យអញ្ចឹងពេលខ្លះវាធំពេកអ្នក design នៅឃើញកសធំធំដាក់ខ្លះមកបើវាមើលដាក់បានណាតែនឹងហើយបើអត់ទេអត់ទៅរសារឃើញមានបេតុងធំកសធំធំធំឡើយនេះអត់មានសូវសាច់អាចាក់បេតុងវាអត់មានដែកសោះមានវាមានសាច់បេតុងសុទ្ធណាហើយក្នុងមូលហេតុយើងទៅតែបើយើងប្រើខុសលើវិញមិនបាច់ញឹកទេមើលស្មាគ្នាដាក់អត់បានវាអត់បាននៅវាអត់បាននៅប្រយោជន៍ដែលកង់ញឹកចូលកសតែបើអត់ទេល្អអញ្ចឹងបើអត់ខុសលើដាក់វាទៅញឹកទៀតទៅល្អហ្នឹងញឹកមកមិនអត់លើក4ទេមកបបាយតបានហ្នឹងបានក៏បានដែរណា8ទឹកក៏ញឹក8ទឹកទៅ100 100 100 8តងបានសល់បានមើលទៅហើយទៅដល់លើញឹក3តងបានដែរតែយើងវាខ្លះខ្លាចដាក់ឯងឆ្លាស់នៃអត់លើក4នៅក្នុងហ្នឹងណា សា1ម៉ែត្រជាង បានតោះយល់ទេតោះពេលខ្លះដាក់កម្លៀតស្មើគ្នាទៅក៏បានគ្នាចង់ចំណុចស្មើគ្នាហើយក៏ថាកម្លៀតតែកងតាមកូនមើលតែយើងមិនអាចបោះតាមនេះបានទេ300កន្សកម្ពស់3ម៉ែត្រកន្លះដាក់មកកម្លៀត3 3 300 3ទឹកបាន10កង9កង10កងអត់បានទេប្រហោងរហូតដាក់100 100ខ្ញុំនិយាយថា100កសតូច100អាចុះអាលើអាកូនកសក្បាលកស100អាកន្លះ150កសខ្ពស់ទៀតធំទៀត150ពី200ទៅណាសពពុះ400ម៉ែត្រ150 200នេះបាទជ្រាប150 200ហើយអាដៃកង់ដាក់ចោលរបស់ហ្នឹងបាទណាដៃធំធំ10លីដៃធំមែនតើ2 10លី32លីដៃតូចតូច3លី3លីដៃតែបដោយ8លី3 8លីបានតែបដោយ6 10 6លីបានដាក់ចោលបាត់ជិះដាក់យកបានដាក់យកបានតោះអញ្ចឹងអានេះយើង tie up to beam បានហើយណា up to slab នឹងទៅ100ទៀតហ្នឹងក៏សល់តូចបើយើងទៅរួចហ្នឹងតូចប៉ុណ្ណាអា6ទឹកហ្នឹងទៅរួចហ្នឹងហើយភ្នំយើងសាងមកដែរភ្នំធំដែរចូលទៅសល់បាត់ហើយយើងតោះហើយអានេះគឺកម្រិតឯកងឯងគេដាក់អាស្រ័យតាមកូននេះអាញឹកខាងណាលើ3 4ណាណាដាក់ទៅអាស្រ័យតាមវាទៅណាហើយឯកងនឹងបន្តចិត្តប្រហែលលីយើងយក10លីយកអូអា auto មានន័យថា auto មានន័យថាវារើសឲ្យទៅតាមចិត្តតាមកូនយើងឲ្យតែ auto ទេបើវាមានតែមួយវាយក auto គឺ10លីហ្នឹងឯងបើមាន10លីប៉ុន្មានលីខ្លះវារើសឲ្យបាទណាបាទនេះតោះហើយនេះគឺការចងដែលកងតាមមុខកាត់អសជ្រុងហ្នឹងទេនេះយើងដាក់ជ្រុងហើយកាត់អសយើងមូលវានឹងឃើញមូលជាងនេះវាចងហ្នឹងអសអសអីផ្សេងមកតែយើងមិនបាច់ចុចវាទេយើងអសជ្រុងវាចេញជ្រុងមកអសអីចេញនឹងមកណានេះវាមានច្រើនវាមានចងវ៉ាន់កដាវ៉ាន់ចេញនេះផ្សេងច្រើនយើងយកណាយកមកអាចយក3 4អ្នកអារូបរាងមួយណាដែលយើងចង់បានចុចទៅវានឹងពុលចូលវានឹងត្រឹបចូលណាអាត្រឹបចូលមានថាយើង select យកវាអាវាផុសចេញមានថាយើងអត់ select ចំណុចពោផ្សេងអាមួយសអាមួយរាងឡើងកម្ៅណានេះអានេះខ្ញុំយកណាអានេះអត់យកវិញណាអានេះយកវិញអត់វិញណាមើលណាអាណាដែលយើងរើសយកចុចទៅវាមានអារម្មណ៍ត្រឹបទៅបន្តិចណាវាផុងចូលអាណាដែលមិនយើងអត់រើសយកវានឹងវាលៀនចេញបន្តិចហើយពណ៌វាខុសនេះបន្តិចណាអាណា select យកហ្នឹងវាផុងចូលពណ៌សអាណាមិនយកពណ៌រៀងកម្ៅបន្តិចចេញមកណាតោះយកនេះបានមិនបាច់យកអានេះខាតគេចង់ធ្វើយកអាមួយវ៉ាន់ទៀតបានណាអាខាតបាទធ្វើណាសាប់ដៃមើលសាប់មើលមានន័យថាអារូបរាងណាដែលយើងចង់រើសយកវាមានរូបសឯសធំតិចវាធំត្រឹបចូលយើងរើសយកអាណាដែលយើងមិនរូបណាដែលយើងមិនរើសយកវាអត់ត្រឹបទៅពណ៌ឬកម្ៅវានឹងផុលវាលៀនចេញវាអត់ត្រឹបទៅហ្នឹងមើលខុសនេះពីអានេះយកអានេះអត់យកណាអញ្ចឹងយើងអាចយកអញ្ចឹងទៅក៏បានដែរនេះយើងយក3នេះ1 2 3នេះណានេះយើងយក3ស3ណាណាខ្ញុំយកថាបើសិនជាមានអាវ៉ាន់កណាឲ្យយកអាវ៉ាន់នេះទៅហើយបើមានអាកណានៅច្រើនវ៉ាន់អត់យកអានេះមកណាអានេះប្រាមិនអទេអា2 3ចឹងបានទៅសខុសវាមិនសាច់ចឹងណាបាទអានេះក៏ដល់ដៃវាច្រើនដៃតិចមិនវ៉ាន់អីច្រើនទេអាពីរនេះអាណាល្អអានេះក៏បានអានេះចំណេញតែអានេះអត់សូវអានេះវាវ៉ាន់ពីចុងអត់ដៃណាដល់បើចង់យកនេះទៀតក៏យកនេះទៀតទៅនេះយក4ទៀតទៅក៏បានដែរ1 2 3 4ហ្នឹងនេះ 1 2 3អានេះមិនយកទេអាពីរនេះវាខាតអីហ្នឹងវាងាយវាន់ទេជាងវាន់ណាតែបើទៅសល់ធំតែយើងអត់វាធំណាស់ណា6ទឹក1ម៉ែត្រ8ទឹកអីហ្នឹង280វាន់ច្រើនណាវាន់ហ្នឹងយើងចង់ដឹងច្បាស់យើងមើលមេរៀនទៅដឹងហើយគេវាន់មិនខ្លះអូខេយើងមើលទៅដឹងហើយយើងរើសឲ្យវាទៅ 4ណា អត់សំខាន់មកអាវាន់ 1 2 3ណា អានេះមិនដាច់កែទេចាំយើងកែខ្លួនឯងទៅបានឲ្យកុំកំណត់តាមទៅអាកំទៀតតូចផុតធំផុតប៉ុន្មានហ្នឹងណាតោះមានអីហ្នឹងក៏រឿងយក up tie up to beam ឬក៏ tie up to slab ហ្នឹងហើយបន្តមកឬអាដៃកងដាក់នឹងមកកាត់សសរ session មានអញ្ចឹងមកហើយបន្តមកយើងចូលផ្ទាំង dowel bar dowel bar ដៃរងចាំគេហៅ start bar ដៃរងចាំទៅហ្នឹងដៃតទៅសសរលើហ្នឹងហើយការតគឺសួរតកន្លែងណាល្អមកតស្អីក៏ដោយឲ្យតែគ្រឿងបង្គុំហ្នឹងបាហ្នឹងបាននេះអង្កត់ហ្នឹងរងនៅការកាច់បង្កោងគឺតនៅតំបន់ណាដែលមានមុំបងសូន្យទីតាំងណាអញ្ចឹងសសរមុំបងសូន្យនៅចំកណ្ដាលអញ្ចឹងតនៅកណ្ដាលល្អមកតែវាពិបាកអីវាធ្វើក្នុងការធ្វើអនុវត្តជាក់ស្ដែងមកគេតនៅគោលហ្នឹងទៅបើទីតាំងដែលតល្អបំផុតនៅចំកណ្ដាលអញ្ចឹងបើសសរនៅរងនៅសឹះមិនលោកមិនអនុញ្ញាតឲ្យតនៅគោលតម្រូវដាច់ខាតនៅកណ្ដាលដើម្បីមុំបងសូន្យវាអត់បាក់វាជួយដីរុនមកបាក់ហ្មងសសរប្រេះនៅក្រោមណាអញ្ចឹងវារងនៅសេះស្វិលោកមិនអនុញ្ញាតបំផុតអត់ឲ្យតនៅគោលតម្រូវទេកូនណាយើងមើលកូនកណ្ដាលនេះណាហើយការកណនាដៃកងផ្សេងជាងនឹងទៀតហើយតនៅកណ្ដាលហ្នឹងអាកណ្ដាលហ្នឹងអាដៃកងកណ្ដាលញឹកវិញគេថាច្រឡំតែនឹងថតអត់ថោះទេកន្លែងណាតដៃវាញឹកយ៉ាងអញ្ចឹងអញ្ចឹងបើវារងនៅ seismic load ដៃបណ្ដោយតនៅម្ដុំកណ្ដាលសអញ្ចឹងដៃកងកណ្ដាលសញឹកអានោះវិលវិញធម្មតាវិញណាតែបើយើងអត់មាន seismic load ធម្មតាតនៅគោលសសរហ្នឹងនៅលើ slab ហ្នឹងហើយអញ្ចឹងតែយើងជារៀងរាល់ជាមែនជាវាជា conditional វាជាកន្លែងប្រពៃណីសម្រាប់យើងតអញ្ចឹងតអញ្ចឹងទៅអញ្ចឹងមានអ្នកសួរមកមួយច្រើនតក៏អត់ខុសទេធ្វើម៉េចណាបាទអាហ្នឹងក៏បាននៅពេលដែលបរិមាណដែកច្រើនយើងតវាតំបន់តែមួយតអស់វាញឹកវាតនៅប្រហែលតំបន់2តំបន់អញ្ចឹងហើយទល់ខ្លះកដាខ្លះកដា50%ទល់50%បាទហ្នឹងតនៅកដាក៏បានតនៅទីតាំងខុសគ្នាក៏បានដែរខ្លះតនៅទល់នេះ30ដើមតគោ5ដើមតនៅកន្លែងណាផ្សេងលឹះនឹងពីលឹះពីអាហ្នឹងទៅហើយមិនកដាលឹះនឹង1ម៉ែត្រ2ម៉ែត្រក៏បានដែរ30ដើមទៀតបាទលើកដានេះលើទៅឲ្យយើងតឲ្យយើងតបានណាហើយបើសិនដៃយើងវិញរហូតអស់បានមកជាន់6ម៉ែត្រគេដាក់ដៃឲ្យ7ម៉ែត្រហើយអីដាក់3ម៉ែត្រកន្លះ7ម៉ែត្រហើយចាក់ម្ដងទៅមួយក៏បានដែរអញ្ចឹងណាមិនបាច់តក៏បានដែរណាអញ្ចឹងច្រើនណាដៃច្រើនណានិយាយអស់ហើយ។